សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះគឺខ្ញុំលើកយកអភិដង្ខមកនិយាយអភិដង្ខខ្នាតវាគិតជាអូមដូចរេស៊ីស្តង់ដែរអភិដង្ខវាស្រដៀងតែរេស៊ីស្តង់ដែរតែគ្រាន់តែវាមាន2ផ្នែកគឺផ្នែកប៉ັດនិងផ្នែកនិមិត្តអញ្ចឹងនេះរូបមន្តអភិដង្ខអភិដង្ខស្មើនឹងតម្លៃនេះអារេស៊ីស្តង់លើកការីបូកនឹងចំនួននិមិត្តចំនួនកំផ្លាច់គឺកំផ្លាច់វានេះវាគឺមាន2ផ្នែកគឺreal number និង complex number អញ្ចឹងវាមានតម្លៃប៉ັດនិងតម្លៃមិនប៉ັດនេះគឺក្រាបរបស់វាគឺនេះអាខាងនេះគឺផ្នែកនិមិត្តហើយអាខាងនេះគឺជាផ្នែកប៉ັດអញ្ចឹងសម្រាប់ z ស្មើនឹង r បូកនឹង j x អញ្ចឹងដែល z ហ្នឹងគឺជាអភិដង r គឺ resistance នៃ component ចំណែក x គឺជាចំនួននិមិត្តដែលចេះហ្នឹងគឺជាចំនួនកំផ្លាច់ស្មើនឹងរឹស11អភិដង្ខហ្នឹងគឺមានន័យថាចេះដូចជាតម្លៃរេស្តង់គឺវាមានអភិដង្ខប៉ុន្តែតម្លៃនៅពេលដែលអត់មានប្រភពគឺវាអត់មានទេទោះតែប្រភពឆ្លងកាត់ទៅអភិដង្ខហ្នឹងវាមានតម្លៃអញ្ចឹងវាប្រែប្រួលតាមប្រភពហ្នឹងឧទាហរណ៍ថានៅពេលដែលយើងយកសយោឬក៏បំពង់មួយយើងផ្លុំខ្យល់ហើយយើងយកដៃយើងខ្ទប់នៅអរុណនៃចំហៀងទៀតឲ្យវាស្ទះប៉ះសិនបើយើងផ្លុំកាន់តែខ្លាំងអញ្ចឹងកម្លាំងទប់វាគឺកាន់តែខ្លាំងហ្នឹងគឺដូចជាអភិដង្ខអញ្ចឹងគឺតើតើមានប្រភពឆ្លងកាត់ទៅវាមានតម្លៃប្រភពវាឆ្លងកាត់តែកាន់តែខ្លាំងអញ្ចឹងតម្លៃអភិដង្ខវាគឺកាន់តែធំអញ្ចឹងខ្នាតវាអូមដូចជារេស៊ីស្តង់ដែររេស៊ីស្តង់គឺវារាំងស្ទះចរន្តអភិដង្ខក៏វាមិនខុសគ្នានឹងរេស៊ីស្តង់ដែរគ្រាន់តែវាមានតម្លៃវាប្រែប្រួលទៅតាមប្រភពដោយខ្ញុំលើកមុខនិយាយអញ្ចឹងគឺយើងផ្លុំខ្យល់នៅក្នុងបំពង់មួយបើសិនបើយើងផ្លុំកាន់តែខ្លាំងកម្លាំងទប់វាគឺកាន់តែខ្លាំងអភិដង្ខក៏វាដូចអញ្ចឹងដែរនេះយើងឧទាហរណ៍ថានិយាយក្នុងរេស្តង់ហ្នឹងយើងដាក់ប្រភពចេះអញ្ចឹងចរន្តរបស់វាគឺវាធៀបនឹងរយៈពេលអភិដង្ខហ្នឹងគឺវាមាននៅក្នុងប្រភព AC សម្រាប់ DC វាគេអត់មានទេគឺនិយាយគឺពីអូមទេប៉ុន្តែអភិដង្ខគឺវាសិក្សានៅលើប្រភព AC ដែលជាចរន្តឆ្លាស់ទើបវាមានអភិដង្ខអញ្ចឹងចរន្តគឺវាស្មើនឹង V ចាញ់នៅ R វាតកតងនឹងរយៈពេលអញ្ចឹងអភិដង្ខក៏វាប្រែប្រួលតាមនឹងដែរអញ្ចឹងសញ្ញារបស់ចរន្តគឺស្មើនឹង V ចាញ់នឹង R អានេះគឺជាតម្លៃរ៉េចរន្តហើយវាមានគុណនឹងសិនគុណនៃល្បឿនមុំធៀបនឹងរយៈពេលទៀតគឺ AC វារៀង3ញ៉ាំជាងប្រភព DC គឺបាទ DC គឺវាឧទាហរណ៍ថាបើវា12វ៉ុលគឺវា12វ៉ុលហើយអញ្ចឹងអភិដង្ខមានតែប៉ុណ្្នឹងទេអញ្ចឹងអភិដង្ខហ្នឹងវាមាននៅលើប្រភព resistance សំបីកងដង្ខក៏វាជាក៏មានអភិដង្ខដែរនៅពេលដែលប្រភពឆ្លងកាត់គឺវាមានអភិដង្ខមួយគឺជាអូមជាអភិដង្ខមួយដែលយើងគិតជាអូមដូចគ្នាអញ្ចឹង C មិនថាកងដង្ខអង្គដូចដង្ខទេសិតតែវាមានអង្គដូចដង្ខអញ្ចឹងបើសិនណាវាកាន់តែតម្លៃវាកាន់ធំអង្គដូចដង្ខវាក៏វាធំដែរដូចអានេះដូចយើងរុំសយោវាកាន់តែវែងកាន់តែវែងអញ្ចឹងអាកម្លាំងទប់នៃអង្គពេដង្ខវាកាន់តែធំដល់ពេលឆ្លងចរន្តវាឆ្លងកាត់អញ្ចឹងចរន្តវាកាន់តែខ្លាំងអញ្ចឹងអង្គពេដង្ខវាទប់កាន់តែខ្លាំងអញ្ចឹងវីដេអូបន្តទៀតគឺខ្ញុំនិយាយពីការអភិដង្ខពីចរ៉េស៊ីស្តង់និងកងដង្ខអង្គដង្ខមួយមួយហើយអភិដង្ខហ្នឹងនៅពេលដែលយើងគុំគ្នាយកអង្គដង្ខ L សែមកគុំគ្នាវានឹងប្រកាសជាមានរូបមន្តទៀតអញ្ចឹងខ្ញុំនឹងលើកយកធ្វើនឹងវីដេអូមួយទៀតនៅក្រោយទៀតមូលហេតុដែលខ្ញុំអត់សូវធ្វើវីដេអូវែងតគ្នាដែលថាបើវីដេអូវែងពេកធ្វើឲ្យអ្នកទាំងអស់គ្នាអត់ចាំមើលឲ្យវាវែងពេកសូមបែរខ្ញុំមើលវីដេអូរៀនវីដេអូគេក៏អញ្ចឹងដែរឃើញវីដេអូគេវែងរៀងពិបាកមើលអញ្ចឹងបើវីដេអូខ្លីៗយើងអាច search មើលតាចំណុចដែរយើងចាំមើលបានអញ្ចឹងខ្ញុំនឹងធ្វើវីដេអូជាផ្នែកនៃអភិដង្ខនៃ R និង Lសែនឹងការតជីស្ត្រីនឹងផ្នែក ALC ហ្នឹងអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេគឺខ្ញុំគ្រាន់តែនិយាយពីអភិដង្ខអ្នកទាំងអស់គ្នាឲ្យស្គាល់ពីអភិដង្ខនិង resistance វាខុសគ្នាយ៉ាងម៉េចបាទអរគុណ